សួស្តីបងប្អូនថ្ងៃនេះរៀបចំបត ZK ណាតឡើងជូនបងប្អូនទៀតទៀតហើយបាទអញ្ចឹងសម្រាប់ ZK យើងប្រើ AT 21បាទដែលមានកម្លាំងខ្លាំងអានេះបាទអូសាប់ពីរតឹងមានតែពីរជាន់ទេមកល្មមសមរុំបាទហើយបតនឹងរៀបចំអញ្ចឹងណាបងបងចង់ទិញតែបតអញ្ចឹងតែរៀបខ្លួនឯងក៏បានឬក៏បងបងចង់រៀបជាឈុតដែលមានសាប់សង់ហើយស្រេចមានមីក្រូហ្វូននេះទៅមក set ទៅក៏បានហ្នឹងហើយបាទអញ្ចឹងអានេះមានចំហាលកដាលកដាលរបស់វាមួយសម្រាប់អឺជំនួយកាត់បន្ថយបាទទៅលើ chip របស់វានៅក្នុងបងប្អូនបាទស្អាតអានេះបង ZK AT 21បងប្អូនមាន AMP មួយនិង microphone ណាអានេះដល់ការមើលវរបស់វាអញ្ចឹងយើងតឡើងទុកសម្រាប់បងប្អូនដែលគាត់តម្រូវការធុង ZK យើងមានស្រែកស្រែកតែបងបាទហើយទីតាំងយើងបញ្ជាក់នៅខាងក្រាំងក្នុងហ្មងណាអត់បារោទេនៅលើផ្លូវធំតែម្ដងបាទហ្នឹងហើយអត់បារោចានេះយើងសកម្មតឡើងច្រើនណាស់បាទណាលោកក៏មានបាទនេះយើងតឡើងច្រើនទៀតទៅបាទ ជាប់ធុងក៏បានបងបងយកតាមភ្លីទៅក៏បានតម្លៃអាច chat ចូល page ឬក៏ TikTok បាទបាទបងបងតាមដាន TikTok friend friend ណាបាទហ្នឹងហើយអរគុណសម្រាប់ការគាំទ្របាទ។